Hello everyone, how are you? I hope you are fine. So welcome to my YouTube channel, Seth Aa. And if you want to learn English from the beginner, please go to YouTube and type Seth Aa. And you also follow my Facebook. My Facebook is also Seth Aa. You can follow, yeah. So if you want to learn, you can watch the English video on my YouTube channel or you follow me on my Facebook page. Yeah, thank you. ជំរាបសួរពុកម៉ែបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ channel YouTube របស់ខ្ញុំក៏ដូចជា Facebook របស់ខ្ញុំបើសិនមកបងប្អូនចង់រៀនភាសាអង់គ្លេសជាពិសេសបងប្អូនសិស្សានុសិស្សដែលនៅតាមខេត្តណាបងប្អូនបាទបងប្អូនថ្នាក់ទី4ទី5ទី6យើងអត់មានឱកាសក្នុងការរៀនហើយក៏ដូចជាបងប្អូនដែលរៀនទី7 8 9អីហើយតែអត់ទាន់ចេះអានណាបងប្អូនបាទព្រោះខ្ញុំមានបទពិសោធន៍ផ្ទាល់ជាមួយបងប្អូនបាទហ្នឹងហើយនៅតាមខេត្តយើងបាទបងប្អូនអត់ទាន់ចេះអានចេះប្រកបវាអីទេអញ្ចឹងបងប្អូនព្យាយាមទៅណាព្យាយាមតាមដានទៅខ្ញុំធ្វើពីកម្រិតដំបូងណាបាទគឺពីចាប់ផ្ដើមពីជនជាអ្នកមកតែម្ដងជនជាអ្នកស្រៈប្រកបណាបាទហ្នឹងហើយអូខេហ្នឹងហើយអញ្ចឹងសូមបងប្អូនតាំងចិត្តទៅណាបាទតាំងចិត្តទៅយើងរៀនហើយណាបងប្អូននៅបឋម4 5 6ក៏ដូចជាបងប្អូនដែលចង់រៀនហើយជាពិសេសគឺបងប្អូនសិស្សានុសិស្សពីទី7អីចឹងណាបាទទី7 8 9រហូតដល់ទី10ដែលអត់ទាន់ចេះអានចេះអីចឹងព្យាយាមដាក់ចិត្តប្រឹងទៅបាទចេះហើយណាបងប្អូនព្រោះខ្ញុំធ្វើវីដេអូតាមលំដាប់បាទព្យាយាមតាមដានណាបងប្អូនបាទអូខេអញ្ចឹងថ្ងៃនេះយើងនិយាយអំពីតើនឹងស្រៈបាទថាតើស្រៈ A អក្សរ A គឺជាស្រៈបាទស្រៈសំខាន់របស់យើងគឺមាន A មាន E មាន I មាន OU បាទមាន5ណាបាទអញ្ចឹងថ្ងៃហ្នឹងយើងនិយាយពីស្រៈ A អញ្ចឹងស្រៈ A របស់យើងមានប៉ុន្មានបងប្អូនបាទអញ្ចឹងជាធម្មតាឲ្យតែយើងឃើញអក្សរ A អក្សរ A យើងប្រកបជាស្រៈ A ស្រៈ A ស្រៈ A អញ្ចឹងថាតើអក្សរ A វាមានសមានសម្លេងណាមានសមានសម្លេងមិនមែនឲ្យតែឃើញអក្សរ A គឺយើងប្រកបជាសម្លេងស្រៈ A ស្រៈ A រហូតទេបងប្អូនណាអូខេអញ្ចឹងមើលបាទអញ្ចឹងយើងនិយាយពី A សោណាសម្លេងអក្សរ A ទី1បាទទី1គឺសម្លេងខ្លួនវាតែម្ដងតែម្ដងបងប្អូនគឺសម្លេងស្រៈ A បាទគឺស្រៈ A នេះនិមិត្តសញ្ញាវាគឺស្រៈ A អញ្ចឹងយើងប្រៀបធៀបមកខ្មៅ A ស្រៈ A ឬក៏ O ស្រៈ A បាទអញ្ចឹងឧទាហរណ៍ពាក្យបាទឧទាហរណ៍ពាក្យថា name អញ្ចឹង n sound n បាទ n a នេះស្រៈ A n a មក name ប្រើឈ្មោះបងប្អូនណាអូខេ name បាទខ្ញុំឧទាហរណ៍ពាក្យមួយទៀតពាក្យ h ព្រោះអក្សរ G យើងសម្លេងវាអាចកឬជអញ្ចឹង h បាទអញ្ចឹងយើងច្បាស់យើងមើលនិមិត្តសញ្ញានេះស្រៈ A ហើយនេះគឺជ h បាទអញ្ចឹងសម្លេងទី1អក្សរ A គឺស្រៈ A បាទសម្លេងវាដល់ទូជាស្រៈ A បាទស្រៈ A ហ្នឹងគឺ A គឺជាពាក្យ name ពាក្យ h បាទឧទាហរណ៍អញ្ចឹងបាទសម្លេងទី2បាទមើលសម្លេងទី2គឺសម្លេង r បាទ r វែងសម្លេងវែងបងប្អូនបាទឧទាហរណ៍ពាក្យថា car បាទអញ្ចឹងយើងមើលនិមិត្តសញ្ញា k បាទ k r car អូខេរថយន្តarm r m arm អូខេ arm ដៃបាទសម្លេងទី3អក្សរ A សម្លេងទី3គឺ a ប្រៀបធៀបមកខ្មែរយើងគឺស្រៈ A ខ្លីបាទស្មើនឹងស្រៈ A យើងណាប្រៀបធៀបបងប្អូនបាទ a នេះ r នេះ a ខ្លីនេះវែងអូខេដូចពាក្យគេ arcs a ហើយខ្សឹ arcs បាទទៅហើយm an man អូខេយើងមើលមិត្តសញ្ញា m an man បរោះបាទតែទៅភាគច្រើនបងប្អូនយើងអាន man ណា man បាទអត់អីទេអានមិនក៏អានទៅណាបាទសំខាន់ដល់ស្ដាប់គ្នាបានភាសាបាទប៉ុន្តែយើងឃើញថានិមិត្តសញ្ញានេះគឺនិមិត្តសញ្ញា a ខ្លីអញ្ចឹង m an man បាទអញ្ចឹងបងប្អូនអាន man ក៏អត់អីដែរបាទប៉ុន្តែសម្រាប់ខ្ញុំអាន man អូខេ man អូខេសំឡេងទី4បងប្អូនបាទសំឡេងទី4បាទអក្សរ A សំឡេងទី4គឺសំឡេងដូចពាក្យថា about បាទ about អំពីបាទឧទាហរណ៍ពាក្យមួយទៀតដដែលគឺ
banana banana này bà này mình nhà vui á bờ ní nè banana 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 tại chị bông ôn tại tôi tới ăn học banana nâng bà đang trong này bông ôn banana bà đang trứng nhưng ăn ha banana banana ba xâm lênที่ 5 บอก A คือสำเร็จสระอแบบสระอโดยเฉพาะเปียกเก็บบางคนแบบอเป็นตัวเปรียบเทียบอโดยเปียกเก็บบอลแบบบอลบอลโอเคเปียกเมื่อเทียบอุทธรเปียกเทียบเปียก walk แบบ walk W walk down แบบสำเร็จ A ตีปรับมุ้ยคือสำเร็จสระ E แบบอุทธรเปียก village แบบจะสอ A อะไรนี่คือดาวตัว E village นะ E village villageแบบ village แบบมุ้ยเทียบdamage the damage แบบ damage บางแปลง the damage แบบចឹងយើងមើលសិញណាបងប្អូនយើងមើល phonetic symbol មិនដឹងបាទហ្នឹងចឹងសំឡេងទី 7 បាទសំឡេងទី 7 របស់ A គឺសំឡេងស្រៈ air បាទឧទាហរណ៍ពាក្យcare ពាក្យ rare បាទ air អានេះមានសំឡេងរឹកបាទប៉ុន្តែលឺតិចបងប្អូន care បាទដូចគេ rare អូខេបាទហើយសំឡេងទី 8 របស់ស្រៈ A ឬអក្សរ A យើងគឺអឧទាហរណ៍ពាក្យ what ពាក្យ want អូខេ W what teacher what បាទតែយើងធម្មតាអាន what អូខេwant បាទសំឡេងទី 9 បាទបងប្អូនសំឡេងទី 9 គឺសំឡេងស្រៈអក្សរ A ដើរតួសំឡេងស្រៈជាប្រៀបធៀបមកយើងណាស្រៈបងប្អូនបាទដូចពាក្យអីគេអានេះពាក្យ money បាទអានេះអានេះmoney អូខេហ្នឹងហើយអញ្ចឹងមិនថាខ្ញុំមិនថាបងប្អូននេះគួរតែប្រយ័ត្នណាបាទហ្នឹងហើយយើងប្រយ័ត្ននៅពេលដែលយើងអានបើពាក្យថ្មីសម្រាប់យើងបើយើងចេះ phonetic symbol ហើយយើងគួរតែព្យាយាម check មើល phonetic symbol check មើលនិមិត្តសញ្ញានៃការអានដើម្បីកុំឲ្យខុសអញ្ចឹងណាបាទអញ្ចឹងសម្រាប់ការអានខ្ញុំមិនអានអីដូចភាសាគេមិនអាចអានដូចជនជាតិដើមបានទេបងប្អូនគាត់ថាយើងស្តៀងអញ្ចឹងណាយើងកុំឲ្យខុសដាច់ពេកអញ្ចឹងបងប្អូនបាទដូចជាពាក្យថាbanana អញ្ចឹងបងប្អូន banana អញ្ចឹងយើងមើលគឺ banana បាទ banana ក៏វាអត់អីយើងសំខាន់ភាសាស្ដាប់គ្នាបានប៉ុន្តែយើងធ្វើម៉េចឲ្យបានយកអាណាមួយដែលត្រឹមត្រូវបងប្អូនបាទអញ្ចឹងខ្ញុំគិតថាត្រឹមត្រូវគឺ banana បាទ banana ព្រោះយើង head power យើងគឺយើងមាន phonetic symbol តែបើយើងអានថា banana វាអត់មានអ្វីដែលជាសំអាងណាបងប្អូនអូខេអញ្ចឹងសូមសរុបមកវិញណាបងប្អូនអញ្ចឹងអក្សរ A របស់យើងបាទតាមការសម្គាល់របស់ខ្ញុំបាទគឺមាន 9 បាទតាមការដែលមើលស្រាវជ្រាវបន្តិចបន្តួចបាទហ្នឹងហើយមាន 9 បាទថ្ងៃមុនវីដេអូមុនខ្ញុំប្រាប់ថាមានថា 6 ទេប៉ុន្តែខ្ញុំប្រាប់ហើយថាអាចមានលើសនឹងអញ្ចឹងឥឡូវខ្ញុំស្រាវជ្រាវថែមទៀតឃើញមាន 9 អញ្ចឹង 9 ក៏ខ្ញុំមិនហ៊ានថា A ហ្នឹងមានតែ 9 នឹងដែរវាអាចលើសនឹងទៀតទេបងប្អូនបាទអញ្ចឹងឥឡូវ A យើងសរុបមកវិញ A បាទ sound A វាមានសំឡេងអីខ្លះណាស្រៈ A ហ្នឹងទី 1 មានស្រៈ A បាទពាក្យ name ពាក្យ age បាទទី 2 គឺស្រៈ ដូចជាពាក្យគេពាក្យ car ពាក្យ arm បាទទី 3សំឡេងទី 3A គឺ A ខ្លីប្រៀបធៀបមកស្អាតបាទពាក្យដូចពាក្យ axe ពាក្យ man ណាបាទសំឡេងទី 4 គឺបាទឧ
thôi okay about bà banana bà xong đây đi pram bà cứ bà cái ball việc walk bà xong đây đi pram muối bà cứ bà ủa thôi biệt hà village bà damage bà xong đây đi pram pi cứ air việc care việc rare okay 8សម្ដែងទី8ពាក្យថា what ពាក្យថា want អូខេសម្ដែងទី9គឺបាទដូចជា any ពាក្យគេ money okay so that's all for my video lesson today so thank you very much for your answer thank you very much for your watching and please have subscribe my channel and please have follow my Facebook បើចឹងមេរៀនរបស់យើងចប់ហើយបងប្អូនហើយសូមអរគុណសម្រាប់ការទស្សនាហើយសូមកុំភ្លេចជួយចុច subscribe បាទ channel YouTube របស់ខ្ញុំឈ្មោះថាសកែវហើយក៏ដូចជាសូមចុច follow បាទជាមួយនឹង Facebook របស់ខ្ញុំផងដែរបាទអញ្ចឹងសូមអភ័យទោសបើសិនបើមានកំហុសខុសឆ្គងយ៉ាងណាណីបងប្អូនបាទសូម comment បាទដើម្បីមានមតិដើម្បីស្ថាបនាបងប្អូនហ្នឹងហើយអញ្ចឹងសូមអភ័យទោសបើសិនបើមានកំហុសហើយសូម comment ដើម្បីជួយកែលម្អបងប្អូនណាដើម្បីស្ថាបនាអូខេបាទសូមអរគុណសូមជម្រាបលា Goodbye